នៅព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2024អង្គភាពប្រជាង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 អង្គភាពប្រជា បើពករលួយលោកសុយច័ន្ទវិចិត្រក្នុងចំណោមជនសង្ស័យខកខ្លួនទាំង៣នាក់មាន២នាក់ជាមន្ត្រីនិងម្នាក់ទៀតជាពលរដ្ឋសាមញ្ញធម្មតាមន្ត្រីទាំង២នាក់មានម្នាក់ឈ្មោះពុំសុផលជាអភិបាលរងស្រុកកំពង់លែងនិងម្នាក់ទៀតឈ្មោះលឹមដានិនជាប្រធានការិយាល័យប្រជាពលរដ្ឋស្រុកកំពង់លែង ចំណែកពលរដ្ឋសាមញ្ញដែលជាជនសង្ស័យទី3មានឈ្មោះជួនតំមុខរបរជាម្ចាស់សិប្បកម្មផលិតកកត្រកាំងពេញលោកសុយច័ន្ទវិចិត្របានបន្ថែមថាដើម្បីដំណើរការក َيْ បំបត្តិដីរត់ទាំងនោះជនសង្ស័យទាំង3នាក់បានប្រាអូបៃកលបន្លំធ្វើលិខិតទិញលក់ដែលតាមពិតដីនោះមិនដែលមានការអាស្រ័យផលឡើយតែក្រនតើបានលិខិតទិញលក់ព្រាមអ្នកទាំង3បានដាក់តកតើចំនួន5គ្រឿងដើម្បីធ្វើការជួញឆាយដីព្រិលិទ្ធទឹកនោះឲ្យបានរួចរាល់តែក្នុងរយៈពេលមួយថ្ងៃតែដោយតំបន់នោះមានព្រិលិទ្ធទឹកក្នុងទំហំធំទៅ ជួឆាយរបស់ពួកគេអាចសម្បាច់បានត្រឹមទំហុំ4ហិកតាលើផ្ទៃដី9ហិកតាតែជាអកុសលដំណើរបស់អ្នកទាំងបីបានបែកការនឹងត្រូវបានមន្ត្រីយុលផលស្រុកកំពង់លេងដែលជាស្នងនាការបរក្រសួងកសកម្មរខាប្រម៉ាញ់និងនេសាទធ្វើការខាត់ខ្លួននិងរៀបការទៅថ្នាក់ខេត្តព្រមទាំងកសាងសំណុំរឿងដើម្បីຈັດការតាមនីតិវិធីនីតិការបញ្ថៃរបស់លោកសយច័ន្ទវិចិន នៅចំពោះមុខនៃការតន្ត្រានដីអភិរិយបឹងទន្លេសាបឥតឈប់ឈរនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតកាលពីថ្ងៃទី30ខែមករាឆ្នាំ2024បានបញ្ជីឲ្យអាជ្ញាធរធោនៅតាមបណ្ដាយបឹងទន្លេសាបទាំងអស់ពិសេសខេត្តកំពង់ឆ្នាំងឲ្យពង្រឹងការគ្រប់គ្រងដីអភិរិយនោះឡើងវិញដោយសុក្រិតភាពនិងប្រសិទ្ធភាពតាមការអះអាងរបស់លោកហ៊ុនម៉ាណែតវិធានការកាត់ជ្រឿដីបឹងទន្លេសាបរបស់រដ្ឋាភិបាលកម្ពុជាកន្លងមកមិនមែនសម្រាប់ប្រយោជន៍បុគ្គលកາງដោយមន្ត្រីពុករលួយទេតែសម្រាប់ឲ្យ ប្រមូលលើដីនៅឡង់វិញគូបញ្ជាក់ថានៅដ ாம் ខែមករាឆ្នាំ2022អតីតរដ្ឋាភិបាលបានដកហូតដីព្រៃលិចទឹកប្រមាណជាង60000ហិកតាបន្ទាប់មកនៅថ្ងៃទី3ខែធ្នូឆ្នាំ2022ដដែលរដ្ឋាភិបាលបានឲ្យអង្គភាពប្រ창អំពើពុកឬលួយធ្វើការសົບអង្គែស្រាវជ្រាវនិងຈັດវិធានការតាមច្បាប់ចំពោះអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈូចាន់ឌឿននិងដកហូតបានដីជាង2000ហិកតាទៅជាសម្បត្តិរដ្ឋវិញរួមទាំងខក់ខ្លួនមន្ត្រីពាក់ព័ន្ធផ្សេងទៀត